10 video 20 video ជួនកាលដល់100 video អត់មានមើលប៉ុន្តែជួនកាលដាក់ video ខ្លះគឺដាក់ thumbnail របស់ថាវា unique ហ្នឹងទៅគឺមើលមកផ្លែណាអាចឡើងដល់ 1,000 មើលបទចម្រៀងខ្លះខ្ញុំគ្រាន់តែហ្នឹងតើតើវាទៅដល់មួយវាទៀតបទចម្រៀងខ្លះគាត់ខ្ញុំដាក់លីងនេះមិនមែនឲ្យដល់ចំណោមមួយហ្នឹងអញ្ចឹងខ្ញុំកំតណាអត់ចាត់អីហ្នឹងហើយដល់ hopeless ហើយយើងត្រូវសំខាន់វីដេអូយើងទៅដាក់លើចំណងជើងហើយនៅ description ហ្នឹងហើយយើងដាក់ហើយយើងទៅចាំថាអរគុណតែយើងកដាលេងគឺគាត់យើងមិនថាបើយើងថាចាត់ព្រៃដាក់ហើយខោចាត់ព្រៃមកនេះបងនេះបើយើងជាយើងធ្វើវីដេអូណាដែលគេអត់ស្គាល់មានអ្នកធ្វើអនឡាញខ្ញុំគិតថាវីដេអូណាពិបាកសម្រាប់ user ផ្សេងទៀតធ្វើយើងបើសិនយើងជាយើងធ្វើនឹងបានអូខេខ្ញុំដឹងថាវីដេអូអត់ទៅឡានឃើញគេធ្វើវីដេអូដូចឥឡូវថាឥឡូវហ្នឹងគេកំពុងតែស្ទូចត្រីបាទឥឡូវក្រុមណែស្ទូចត្រីច្រើនណាយើងទៅធ្វើក្រោយគេនឹងយើងអាចធ្វើឆក់ត្រីវិញយើងឆក់មនុស្សយើងស្ទូចមនុស្សម្ដងយើងស្ទូចក្រុមគេហ្នឹងដូចបាត់នេះថាយើងទៅស្ទូចត្រីតែឆក់ត្រីហ្នឹងអាចអាចជាមួយច្រើនណាចាំមកចាំគេមកតែយើងដាក់ត្រីយើងទៅអត់ទេស្ទូចត្រីអីនេះចាំយើងមកអស់ទិញត្រីយើងមកផ្សារឆក់ត្រាស់ទៅផ្ទះយើងហ្នឹងហើយបើយើងសំដែងយើងចាំនេះហើយយើងមិនទៅទៅតាមអនឡាញនេះឃើញបងគេមិនទៅហើយងាត់ហ្នឹងហ្នឹងហើយដឹងណាបាត់ពីអីតទៅចុចទឹកអីខមមិនដាក់អើឲ្យយកត្រីមកផ្សារហ្នឹងហើយកាន់យកឆ្នៃហ្នឹងអាចខំហ្មងបាទអូបោះហើយទៅបោះចំទឹកហើយយើងនេះទៅព្រួយអស់ហ្នឹងសុខតាអីណាល្អណាស់បើថាល្អសម្រាប់ឲ្យគេធ្វើតាមយើងឯងថាសម្រាប់បញ្ញោយើងធ្វើនេះគឺលាក់ខ្លាំងប៉ុន្តែថាឥឡូវតោះអ្នកធ្វើ YouTube វាឲ្យចំណាយទៅលើខ្លួនណាដែលអត់សូវមាននៅអនឡាញចំណាយយើងឃើញគឺថាឥឡូវយើងនិយាយ Street Food ចុះគេដាក់ច្រើនយើងសម្រាប់ទៅដាក់ដែរ YouTube វាថាយើង spam ហើយចឹងអត់តែមុខទេចាអីគេមានតែមួយណាស់ជាយមកណាយកតបានរាប់លានយូរដូចគេជាយមកវីដេអូណាដែលកម្រមិនដឹងអត់ដែរតែបើសិនតែយើងអត់មានវីដេអូកម្រមានតែមួយទៀតខ្លួនចេះមួយទៀតចាដូចវីដេអូឡើងលើមេឃចឹងទៅណាតែយើងមកបណ្ដាផងណាលក្ខណៈយើងចង់ខោត្រីតែយើងនិយាយណាចាំទៅតែទៅលេងគាត់នៅតែណាទៅយកអត់ទេអត់ទេហើយគេរួមនេះចាំតុកតែមើលទេនេះអានេះចាំតុកចាំតុកឆក់ហើយប៉ាននេះប៉ាននេះគឺបោប៉ាននេះ friend friend ណាប់ទៅធ្វើតែថាពួក friend នឹងវាចង់គេគេធ្វើតែក្រុមហើយបងធ្វើម្នាក់ឯងដោយទូសាប់ពេលឯងគេព្យាយាមសន្យាបានតើអត់នឹងបែកធ្វើធាត់ទៅដល់គេមើលលន់មកទៅទៅញ៉ាខាវទៅយើងទៅស្រែទៅស្រែយើងយកខាវមកគ្រាប់ចាំគ្រាប់2000បានគ្រាប់ធំធំហ្នឹងយើងប្រើទៅលេងធំនោះចាំគ្រាប់ទាំងទីហ្នឹងហ្នឹងហើយយើងឡប់ទឹកមួយយើងយកត្រីប្រឡែងទៅយើងមានអីគ្រាន់តែយើងយកខាវមកគ្រាប់ទូទៅយើងប្រាប់ហ្នឹងអត់ទាន់មានអ្នកធ្វើទេណាត្រីហ្នឹងហើយយើងទៅចប់ទៅយកត្រីងាប់ស្អាតនេះវាលើហ្នឹងហើយបងជម្រុញទីខ្ញុំទៅតាមឯងខ្ញុំទៅផ្ទះខ្ញុំហៅក៏បែកនេះខ្ញុំដាក់ក្រដាសចូលម្ដងទៅសុបមួយដាក់ចូលណាស់ខ្ញុំមិនអាចឲ្យមើលទៅតែហ្នឹងខ្លាញ់អញ្ចឹង YouTube វាជាយើងរួញឲ្យវីដេអូណាដែលថ្មីថ្មីអត់ស្ូវមានអត់ស្ូវមានទៅទៅទៅបើយើងនិយាយថាថ្ងៃយើងគិតថាវីដេអូណាមើលថ្មីថ្មីមើលដែរមើល